អ <Nee kilowat universal movement> ្នកប្រើឡានអគ្គិសនីជឿក្បាលព្រោះគ្មានកន្លែងបញ្ចោធមពលគ្រប់គ្រាន់ដោយហេតុចេះស្ដាការទិញចំរាននៅទីផ្សាររថយន្តអគ្គិសនីនៅកម្ពុជានឹងមានបញ្ហាបើសិនជាស្ថានីយបញ្ចោធមពលมันមានការសាងសង់បន្ថែមហើយស្ថានីយដែលមានស្រាប់มันមានការបង្កើនឬការលម្អប្រសិទ្ធភាពបន្ថែមទៅនោះ អ្នកប្រើប្រាស់រថយន្តអាកាសចរណ៍មួយមុខបានប្រាប់កម្មវិធីលួយនៃស្ថាបពរដំណាមកុសសនភិបដែលមិនបញ្ចេញអតសញ្ញាណថាជាទូទៅនិយាយអំពីគុណភាពនៃរថយន្តអាកាសចរណ៍នាំចូលកម្ពុជាដែលលោកកម្ពុជាតែប្រើប្រាស់នេះគឺទំនើបទាន់សម័យហើយក៏ស្រួលជិះស្ងាត់មិនបំពុលបរិស្ថានប៉ុន្តែវាកម្ពុជាតែបំពុលចិត្តនិងអារម្មណ៍ពេលដែលរកកន្លែងបញ្ចោធម្មបុលអ្នកដែលកម្ពុជាប្រើប្រាស់រថយន្តអាកាសចរណ៍ BYD រូបនោះបានឲ្យដឹងថាអំពីរថយន្ត គគមមានអវ័យទៅចិតឡើយវាដំណើរខោពីរថយន្តប្រាសាំងធម្មតាប៉ុន្តែរាល់ថ្ងៃពិតជាទាំងចិតមែនតែនរឿងដើររកកន្លែងបញ្ចូលធម្មពល local បានចៃរំលែកថាតម្លៃបញ្ចូលវាថោកទេម្ដងត្រឹមតែ10ដុល្លារឯទេប៉ុន្តែសំខាន់អត់សូវមានស្ថានីយបញ្ចូលធម្មពលហើយបើមានស្ថានីយបញ្ចូលធម្មពលខ្លះគេអាងថាបញ្ចូលតែ1ម៉ោងឯពេញដោយសារធម្មពលនៅស្ថានីយនោះมันគ្រប់គ្រាន់ត្រូវអង្គយចាំពី2ទៅចិត3ម៉ោងក៏មាន local បានបន្តទៀតថាការសាកនៅផ្ទះវិញក៏មានបញ្ហាដែរប្រសិនបើយើងទិញភ្លាមភ្លឹបភ្លែត យើងត្រឹមតែ32អំពែគឺចំណាយបេសកចុងមួយថ្ងៃប៉ុន្តែប្រសិនបើយើងចង់សាក6ទៅ8ម៉ោងអីតោះតើយើងដំឡើងដល់64អំពែកាលពីឆ្នាំ2022កន្លងទៅក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាយានយន្តអាគិសនីដែលបានចុះបញ្ជីមានចំនួនសរុប731គ្រឿងក្នុងនោះរថយន្តមានចំនួន369គ្រឿងត្រីចក្រក្រយានយន្តឬម៉ូតូកង់3មានចំនួន339គ្រឿងតោចក្រក្រយានយន្តមានចំនួន23គ្រឿងដោយឡែកនៅក្នុងឆ្នាំ2023 ទេតេហាក់មិនទាន់ឃើញប៉ុន្តែគេអាចនឹងថាអាចមានកํานានខ្លះគ្រាន់តែមួយចំនួនយានយន្តប្រាធមពលនេះជាពិសេសរថយន្តនិងម៉ូតូកង់3ប្រហែលមិនមានចំនួនច្រើនទេពាក់ព័ន្ធនឹងការប្រើប្រាស់រថយន្តអាគិស្នី លោកវ៉ាន់មូនីនៀតអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រមរក្សាជាតិអភិវឌ្ឍដោយចេរភិដ្ឋបានលើកឡើងនៅក្នុងកម្មវិធីពិព័រណ៍រដ្ឋយន្តអាគិសនីការពិពេថ្មីថ្មីកន្លងនេះទៅថាកម្ពុជានិងកម្ពុជាពង្រឹងបំផែនទៅលើកំណើនយន្តអាគិសនីដែលជាផ្នែកមួយជួយដល់ការពង្រឹងការពីបរិស្ថាននិងធម្មពលបៃតងការប្រើប្រាស់រដ្ឋយន្តអាគិសនីគឺជាការចូលរួមធម្មពលស្អាតកាត់បន្ថយការបំពុលបរិស្ថាននិងសំឡេងជាតិដើមបើតាមក្រសួងសាធារណៈការនិងដឹកជញ្ជូនរៀបរដ្ឋាភិបាលបានដាក់ច បានផានការយុទ្ធសាស្ត្រនឹងផានការចាំបាច់នានាដើម្បីឈានទៅដល់ការសម្រេចបាននៃការប្រោសប្រាសន៍រថយន្តអាកាសចលនីក្នុងអត្រា40%និងតូចក្រលៀនយន្តហោះអាកាសចលនីក្នុងអត្រា70%នៅក្នុងឆ្នាំ2050តក្កតក្នុងផានការទាំងអស់នេះអ្នកដែលប្រោសប្រាសន៍រថយន្តអាកាសចលនីខាងលើបានសង្កត់ធ្ងន់ថាដោយសារតែលោកស្រលាញ់នឹងចង់ចូលរួមការពីបតិឋាននេះទើបលោកសម្រេចប្រោសប្រាសន៍រថយន្តអាកាសចលនី ប៉ុន្តែផលនៃការសម្រេចចិត្តរបស់លោកនៅពេលនេះគឺជាក្បាលនៃការធន់ថប់ទៅតោងនឹងបញ្ហាកន្លែងបញ្ចោធធមពុលនេះឯងលោកបានបន្ទោថាប្រសិនបាបញ្ហានៅមានការកែសម្រួលនោះទេលោកនឹងសម្រេចចិត្តបដិរុទ្ធយន្តដែលកំពុងប្រើចែងឲ្យបាលោកមិនចិញ្ចិទេមានតែខំសន្សំលុយរកមើលកូនឡានប្រើប្រាស់ប្រេងឥន្ធនៈវិញមកដល់ពេលនេះប្រទេសកម្ពុជាមានស្ថានីយបញ្ចោធធមពុលអក្សិនី សម្រាប់រថយន្តប្រមាណជា10កันឡៃប៉ុណ្ណោះដោយនៅក្នុងនោះមាននៅរេតិណីភ្នំពេញក្រុងសៀមរាបក្រុងព្រះសីហនុជាដើមគណៈបានព័ត៌មានថានឹងមានការវិនិយោគកសាងស្ថានីយបញ្ចោថ្មី200កันឡៃទៀតនៅមិនទាន់ឃើញនៅឡើយទេ